សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យបបោមាត់តូចនិងស្ដាងជាងមុនដែលមិនចាំបាច់វះកាត់នោះទេត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញវិធីនេះធ្វើបានទាំងបុរសនិងនារីជំហានទី1ធ្វើមាត់របស់បងប្អូនឲ្យមានរាងអក្សរ O បន្ទាប់មកព្យាយាមបិទមាត់របស់បងប្អូនដោយរក្សារាងអក្សរ O ឲ្យនៅដដែលធ្វើបែបនេះរយៈពេល10វិនាទីជំហានទី2ធ្វើមុខឲ្យដូចញញឹមដោយព្យាយាមលើកពណ៌ទាំងសងខាងឡើងបន្ទាប់មកបូនមាត់ទៅមុខបន្តធ្វើបែបនេះឲ្យបាន10វិនាទីជំហានទី3ផ្អាប់បបោមាត់របស់បងប្អូនចូលគ្នាឲ្យខ្លាំងរាប់ឲ្យបាន12នាទីបន្តធ្វើបែបនេះឲ្យបាន3ដងជំហានទី4ធ្វើមាត់ឲ្យប៉ោងរយៈពេល10វិនាទីបន្ទាប់មកបដូរទៅខាងស្ដាំចំនួន10វិនាទីបន្ទាប់មកបដូរទៅខាងឆ្វេងចំនួន10វិនាទីដូចគ្នាជំហានទី5ញញឹមយកដៃរបស់បងប្អូនមកដាក់លើជ្រុងនៃបបោមាត់ដោយព្យាយាមលើកវាឡើងរក្សាចលនានេះឲ្យបាន10វិនាទីការធ្វើលំហាត់បបោមាត់នឹងជួយពង្រឹងសាច់ដុំបបោមាត់របស់បងប្អូនសូមធ្វើលំហាត់បបោមាត់នេះឲ្យបានរាល់ថ្ងៃសម្រាប់លទ្ធផលឆាប់ៗសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលា